ដាក់ដឹងមើលសុំសួរទីមកខាងសាលាណាអូសាលាខ្វាំងចាបងអូហើយថ្ងៃហ្នឹងអញ្ជើញនំកូនសិស្សមកទស្សនកិច្ចឬមកទេមកទស្សនកិច្ចអូហើយអញ្ជើញទៅខាងបានទៅមើលខាងណាខ្លះហើយបានមកពីមើលដំបូងពួកខ្ញុំចេញមកពីលំពេញហ្នឹងបានចូលនៅស្រាក់អន្តីចេញពីស្រាក់អន្តីទៅវត្តលោកតាសានអូហើយចេញពីលោកតាសានបានមកវត្តលោកតាមលីហ្នឹងហើយបានចេញពីហ្នឹងទៅពេញវិញហ្នឹងហើយអញ្ជើញមកលោកតាចាន់នេះអញ្ជើញបានទៅមើលនៅកន្លែងណានៅនៅតំបន់នៅធំអូតំបន់ដល់តាមហ្នឹងហើយចាហើយនេះអ្នកគ្រូប្រហែលគាត់ចាខ្ញុំព្រមគាត់អូសាលានៅម្ដុំណាដែរសាលាហ្នឹងនៅផ្លូវម្ដុំសានិពោអូសាលាចិនណានៅពី29 កាញ់ 180 ហើយអញ្ជើញមកនាំកូនសិស្សមកទស្សនកិច្ចហ្នឹងមកបានដងហើយមកតំបន់ម្ដងទៅហ្នឹងម្ដងនៅកន្លែងហ្នឹងហើយមានបានជួបអងចាន់នីអត់មែននៅតមកយឺតតិចចឹងចា20នាទីបាទលោកតាមមុនទៅបាទមិញមិញលោកយាយមកច្រើនកន្លែងហ្នឹងហើយប្រអងបក់ពេញហ្នឹងចឹងមកយឺតតិចតើអត់អីបើសិនជាមកយឺតទៅទស្សនកិច្ចមើលផលិតផលផ្សេងផ្សេងទៅហើយតែជាស្អែកមកមកនងទៀតស្អែកណាស់ជួយស្អែកបងទៅប៉ុនណាចាបាទអរគុណបន្ថែមទីចំពោះទស្សនកិច្ចនេះក្នុងទ្រង់អីណាអឺចង់ឲ្យសិស្សគាត់ស្គាល់ពីកន្លែងដែលលោកតាគាត់នៅថាតាកន្លែងដែលគាត់គង់នៅហ្នឹងបែបមិនដែរហើយដើម្បីសិស្សហ្នឹងគាត់មានភាពយល់ដឹងថាតាស្ថាបរបស់យើងបែបទលំទលាបែបមិនខ្លះដែរចាចាមានការគ្រប់គ្រងចាបែបមិនដែរចាអីអីអីហើយសុំសួរតិចកូនសិស្សទាំងអស់ហ្នឹងប្រហែលជាប្រមាណអ្នកដែរដែលជួយមកទស្សនកិច្ចនៅវត្តអសរហ្នឹងជា120អ្នកជាង120អ្នកបានបាន2ឡានអូ3ឡានហើយនៅសាលារៀនហ្នឹងមានកូនសិស្សច្រើនទេមានច្រើនមានប្រមាណអ្នកដែរអូច្រើនដែរអត់តែដឹងចំនួនទេណាចាពួកច្រើនពួកអីដែរសាលាចូល1000ចាចូលជាង1000អូបាទចាពួកអីមាន3ភាសាដូចគ្នាមានខ្មែរមានចិនអង់គ្លេសអូ3ភាសាហើយអ្នកគ្រូថ្ងៃនេះអ្នកគ្រូលោកគ្រូអញ្ជើញមកបានអ្នកមកទស្សនកិច្ចនៅវត្តហ្នឹងមកដូចជាជាង10អ្នកដែរជាង10អ្នកជាង10អ្នកកូនសិស្សជាង100ជាង10អញ្ចឹងអរគុណច្រើនអ្នកគ្រូអរគុណច្រើនបាទអញ្ចឹងសូមថតកូនសិស្សតិចចាំថតកូនសិស្សបាទអរគុណបងប្អូនជើញមកទស្សនកិច្ចនៅទស្សនកិច្ចនៅខាងវត្តសតនៅខាងសាលាចិនសុំមិនមកដល់ណាមកទៅក្រានវិញនេះកាកូនសិស្សនៅសាលាចិនបានមកទស្សនកិច្ចនៅវត្តកសិដ្ឋណាបងប្អូនប៉ុន្តែគាត់មករៀងយឺតតិចដោយសារមិញហ្នឹងព្រះអង្គបានប្រោះព្រំជូនពុទ្ធបរិស័ទអញ្ចឹងណាតែវាមិនថ្មីទេគាត់អាចជើញមកទស្សនកិច្ចនៅសមិទ្ធផលផ្សេងផ្សេងនៅក្នុងវត្តដូចជាអាស្រមព្រះអង្គចន្ទមនីនេះស្រមបងប្អូនអមព្រះអង្គចន្ទមនីគឺធ្វើប្រក់ដបពីលើមួយទៀតបងប្អូនហើយនេះគឺខ្ញុំប្រជាទស្សនភាពខ្លះៗនៅក្នុងអាស្រមបងប្អូនព្រះរាជបងប្អូនមាន
នៅក្នុងអត្រមមានព្រះអង្គផងខ្នាក់ខ្មៅមានខ្នើយមានពុកអីកាមេរ៉ាមានកទេអីណានៅក្នុងហ្នឹងបងប្អូនណាហើយថ្ងៃនេះគឺយើងឃើញថាមានបងប្អូនពុទ្ធបរិស័ទលោកជាលោកតាគាត់អញ្ជើញមកវត្តច្រើនដោយថ្ងៃនេះគឺជាថ្ងៃសៅរ៍ថ្ងៃទី8ខែមិថុនាឆ្នាំ2024ហើយបើតាមខ្ញុំសួរសំភារលោកយាយគាត់ថាលោកយាយខ្លះគាត់ដឹងថាព្រះអង្គគង់នៅវត្តអញ្ចឹងណាមេបងប្អូនធំសម្រាប់បកថានៃគេធ្វើទីពលហូកង់ឡាននេះថ្ងៃមុនខ្ញុំធត់នៅក្នុងវត្តលើគេដឹកអាទិដើម្បីយកមកដាក់នៅតាមទីតាំងផ្សេងៗដើម្បីឲ្យបងប្អូនបានដាក់សម្រាប់នៅក្នុងធំសម្រាប់អញ្ចឹងណាមេបងប្អូនធំសម្រាប់គឺគេដាក់នៅក្នុងពេញកោះយ៉ាងសក់អញ្ចឹងហើយសូមបងប្អូនលោកជាលោកតានៅពេលដែលអញ្ជើញមកដល់នេះអញ្ជើញមកដល់វត្តសូមដាក់សម្រាមនៅក្នុងធុងសម្រាមណាដើម្បីឲ្យខាងវត្តកុំឲ្យមានសម្រាមអញ្ចឹងណាពួកអីព្រះអង្គគាត់អូព្រះអង្គទ្រង់ជាយាមដើម្បីធ្វើដាក់សម្ភារៈផ្សេងផ្សេងនៅក្នុងវត្តហ្នឹងដើម្បីឲ្យងាយស្រួលដល់ពុទ្ធបរិស័ទកុំឲ្យបោះចោលសម្រាមផ្ដេសផ្ដាសនៅក្នុងវត្តចឹងអានេះសវត្ថិភាពជាយើងដងហាមជាប់ប្រយ័ត្នថ្នាក់អត់ជួយមកពីសាលាណាដែរបងសាលាឡើងចានបាទហើយមកដល់ចឹងទៅខាងឆាយហើយអញ្ជើញមកទីនេះក្នុងគោលបំណងអីខ្លះបងបាទទូទៅខ្លាំងមកបាទទស្សនកិច្ចទស្សនាងាយបាទហើយមកជួបលោកអងចាន់មនីតាបានជួបគាត់ចាគាត់បានជួបហើយចំពោះឃើញបងបានដើរទស្សនាមិញហើយយល់យ៉ាងណាដែរនឹងការរៀបចំនៅវត្តកុដិនេះវាធម្មជាតិហើយស្រស់ស្រាយហើយឥឡូវហ្នឹងអារម្មណ៍បងប្អូនយ៉ាងម៉េចដែរនៅពេលបានឃើញកសិភាពនៅវត្តសត្វយើងនេះអរគុណដែរថាវាធម្មជាតិហើយស្អាតហើយពីមុនឡើយបងប្អូនធ្លាប់ស្គាល់ព្រះអង្គអត់ស្គាល់ដែរថាតាកាហ្នឹងល្បីឃើញគេថាគាត់អាយុ100អូហើយតែបងប្អូនមានការណងមានបំណងចង់មកលេងវត្តហ្នឹងអត់កាលពីបានឃើញមកអត់ហើយឥឡូវក្តីបំណងគឺបានសម្រេចហើយហើយបានសម្រេចដោយហ្វ្រីទៀតមែនអត់ចាអូពិតជាលោយមែនហើយម៉ាក់អញ្ជើញមកនោះមានចំនួនប្រហែលអ្នកដែរ105អ្នក105អ្នកហើយសិស្សមានច្រើននៅសាលាហ្នឹងច្រើនតែមិនបានអញ្ជើញមកតែមកប៉ុណ្ណាអត់ដែរពួកអ្នកគ្រូគាត់ចាត់ចែងឲ្យខំទី7ដល់ទី12អូអញ្ចឹងអត់បានគិតជាចំណាត់ថ្នាក់គិតជាអីទេចា៎នេះយើងអាចមកបានយូទូទៅតែយើងចង់មកចា៎ហើយចំពោះតម្លៃវប្បធម៌និងពុទ្ធសាសនានៅទីនេះបងបានមើលឃើញពីអីខ្លះបានមើលឃើញកាបរិការណាស់ទេចាយអាឡេសូជាចង់សួរថាទស្សនភាពដែរសមិទ្ធផលនៅនេះខាងបងបានឃើញសមិទ្ធផលអីខ្លះដែរនៅក្នុងវត្តផ្លែកភ្នែកមានសួនចាប់ដល់មានសួនចា
អូរហាត់ទឹកតែកូនធ្លាប់ឲ្យស្គាល់រហាត់ទឹកពីមុនមកអត់ដែរអត់ដែរឃើញទេប៉ុន្តែយើងធ្លាប់បានស្គាល់តាមរយៈការយើងរៀននៅក្នុងសភៅមែនអត់អឺមិញភ្លេចសួរថាទីម៉ានអីជើងទី9ណាទី9ណាអូណាទី9ធំជាងគូខាងនេះទៀតចា៎ហើយចានេះលើកទី1ក៏បានស្គាល់រហាត់ទឹកឃើញតបណែដែរលើកទី1ហើយបានដឹងថាឧបករណ៍ហ្នឹងយើងប្រើប្រាស់ដើម្បីអីគេអត់ដឹងអត់ដឹងទេព្រោះនេះជាឧបករណ៍បាទដឹងថាពូប្រាប់ឲ្យបានដឹងខ្លះនេះជាឧបករណ៍បុរាណយើងជាឧបករណ៍សម្រាប់នាំទឹកទៅស្រោចស្រពដំណាំឬក៏ស្រូវអាហ្នឹងគេធ្វើការនាំទឹកគឺមានតបង្ហូរចូលទៅក្នុងស្រែហើយវាដំណើរការដោយខ្លួនឯងយើងមិនបាច់ប្រើម៉ាស៊ីនប្រើអគ្គិសនីអីទាំងអស់បាទឥឡូវមិនមានអីច្រើនទេបាទបាទសូមអរគុណច្រើនគាត់បានផ្ដល់ការវិភាគបាទអរគុណជំនួយលោកគ្រូនេះកន្លែងសាសាឡាចិនបាទគាត់ I call that everything that's why I said have another out of the law ចាំមើលមកអូមកតើអញត្រង់ទេមកមីមកអូបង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 ប